កញ្ញាដូមីនិកស្លៀកបុរាណមួយឈុតនេះអ្នកគាំទ្រជាច្រើននាំគ្នាលើកឡើងថាស្រដៀងតួថៃការកេតតារាសម្ដែងរឿងតូចច្រឡឹងកញ្ញាដូមីនិកថ្មីៗនេះបានធ្វើឲ្យទស្សនិកជនក៏ដូចជាអ្នកគាំទ្រជាច្រើននាំគ្នាលើកសរសើរពីរូបសម្រស់របស់នាងសាជាថ្មីបន្ទាប់ពីតារាស្រីរូបនេះបង្ហោះរូបថតប្រមាណសន្លឹកនៅលើគណនី Facebook របស់នាងជាមួយសម្លៀកបំពាក់បុរាណខ្មែរយ៉ាងសុភាពរម្យទមសំសួនជានារីខ្មែរថ្លៃថ្នូរយ៉ាងពិតប្រាកដដែលក្រៅពីរំលេចខ្លួនក្នុងឈុតបុរាណថែមទាំងនៅលើទឹកដីអង្គរខេត្តសៀមរាបតារាសម្ដែងដូមីនិកក៏ត្រូវបានអ្នកគាំទ្រកត់សម្គាល់ឃើញថាមុខមាត់របស់នាងគឺស្រដៀងគ្នាយ៉ាងខ្លាំងទៅនឹងតារាស្រីថៃបេឡារ៉ានីពេលដែលស្លៀកឈុតបុរាណសម្ដែងជាតួអង្គការកេតនៅក្នុងរឿងបុពេសន្និវាសអ្នកលេងបណ្ដាញសង្គមជាច្រើននាំគ្នាលើកឡើងស្រដៀងគ្នាយ៉ាងច្រើនប្រងព្រឹត្តថាកញ្ញាដូមីនិកមានមុខមាត់ស្រដៀងតួអង្គការកេតថៃពេលដែលស្លៀកបុរាណមួយឈុតនេះតែយ៉ាងណានៅក្នុងនោះក៏មានអ្នកចូលមកបញ្ចេញមតិថានាងស្អាតថ្លៃថ្នូរបែបនារីខ្មែរយើងចា៎បងប្អូនបងប្អូនទាំងអស់គ្នាចា៎សម្រាប់ព័ត៌មានខ្លីទី1ដែលតាក់ទងទៅនឹងតារាសម្ដែងស្រីប្រចាំប្រទេសកម្ពុជាយើងដែលមានប្រជាប្រិយភាពគឺកញ្ញាដួងមនិចនៅពេលនេះគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសន្តាប់ក៏ដូចជាទស្សនាព័ត៌មានទី2ជាបន្តទៀតចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀតចាសសម្រាប់ព័ត៌មានទី2នេះវិញគឺតាក់ទងទៅនឹងប្លែករហូតតែម្ដងហើយម្ដងនេះកញ្ញាគីមលីលេងខ្លួនសាហាវយ៉ាងខ្លាំងតារាសម្ដែងស្រីជួងមុខប្រចាំប្រទេសថៃកញ្ញាគីមីគីមលីពីមួយឆ្នាំទៅមួយឆ្នាំតារាស្រីរូបនេះកាន់តែទទួលបានគេឈ្មោះល្បីល្បាញនៅក្នុងសង្គមសិល្បៈតាមរយៈការថតខ្សែភាពយន្តនិងថតស្ពតពាណិជ្ជកម្មនានាជាដើមក្រៅពីមានទេពកោសល្យហើយតារារូបនេះក៏មានរូបសម្ផស្សស្រស់ស្អាតលេចធ្លោបែបកូនកាត់ផងដែរម្យ៉ាងវិញទៀតមួយរយៈពេលចុងក្រោយនេះតារាសម្ដែងស្រីរូបនេះកាន់តែបង្ហាញរូបសម្រស់ជាមួយនឹងស្ទាយសម្លៀកបំពាក់យ៉ាងទាន់សម័យនិងភាពសិក្សីបញ្ចេញរាងយ៉ាងតាក់ទាញទៀតផងមិនត្រឹមតែប៉ុណ្ណោះបើទោះបីជាតារាស្រីរូបនេះស្លៀកពាក់សាមញ្ញក៏ឃើញថានាងនៅតែស្អាតផូរផង់ដដែលជាពិសេសគ្រប់រូបភាពតារារូបនេះបង្ហោះម្ដងគឺតែងតែធ្វើឲ្យអ្នកគាំទ្រលង់ស្នេហ៍បាក់ចិត្តទៅលើសម្រស់នាងគ្រប់គ្នាតែម្ដងដែលឯកាពីពេលថ្មីនេះកញ្ញាគីមលីបានធ្វើឲ្យហ្វេនភ្ញាក់ផ្អើលម្ដងទៀតខណៈដែលនាងតែងខ្លួនជាមួយឈុតឆ្នៃឡើងយ៉ាងប្លែកមានពណ៌មាសអមនិងមកុដពាក់លើក្បាលហើយអ្វីដែលចាប់អារម្មណ៍ខ្លាំងនោះអាវនិងមកុដនាងគឺមានភ្លើងភ្លឺចែងចាំងថែមទៀតផងបន្ទាប់ពីតារាស្រីរូបនេះស្លៀកនៅឈុតមួយនេះរួចមើលទៅពិតជាអស្ចារ្យហើយស្រស់ស្អាតឆើតឆាយគួរឲ្យទាក់ទាញយ៉ាងខ្លាំងដោយគ្រប់ពេលគេធ្លាប់តែឃើញតារាស្រីរូបនេះតុបតែងខ្លួនបែបខ្យូតនិងស៊ីវិល័យតែពេលស្លៀកឈុតថ្មីនេះរួចគឺកាន់តែបង្កើនសម្រស់នាងទ្វេដងចាប់ពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី2នេះវិញគឺតាក់ទងទៅនឹងកញ្ញាគីមីគីមលីចាឃើញថានាងបង្ហាញខ្លួនលើកនេះគឺពិតជាប្លែកខ្លាំងមែនតើជាមួយនឹងសម្លៀកបំពាក់ឆ្នៃឡើងបែបថ្មីចាមើលទៅគឺពិតជាតាក់ទាញនិងចាស្រស់ស្អាតយ៉ាងខ្លាំងតែម្ដងចា៎ហើយសម្រាប់ព័ត៌មាននេះគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយចា៎នេះខ្ញុំសូមនាំអរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសម្ដាប់ក៏ដូចជាទស្សនាព័ត៌មានទី3ជាបន្តទៀតចា៎សូមស្វាគមន៍មកកាន់ព័ត៌មានទី3ជាបន្តទៀតចា៎សម្រាប់ព័ត៌មានទី3នេះគឺតាក់ទងទៅនឹងលោកអានគុណកូឡារៀបការជាមួយនារីលក់ត្បូងចំថ្ងៃពិសេសតារាចម្រៀងផលិតកម្មអមលោកអានគុណកូឡាបានសម្រេចចិត្តលាភិបនៅលីវត្រឹមអាយុ30ឆ្នាំតាមរយៈការដឹកដៃនារីម្នាក់ដែលជាអ្នកនៅក្រៅរង្វង់សិល្បៈរៀបការនៅថ្ងៃពិសេសគឺថ្ងៃទី12ខែ12ឆ្នាំ2020ខាងមុខនេះហើយអតីតតារាចម្រៀង Sunday រូបនេះបានឲ្យដឹងថាពិធីមង្គលការរបស់លោកដែលប្រព្រឹត្តទៅនៅថ្ងៃទី12ខែធ្នូនោះដោយរៀបចំធ្វើជាង80តុកនៅក្នុងនោះហៅអ្នកសិល្បៈរួមអាជីពជាង10តុកឲ្យចូលរួមផងដែរដោយធ្វើនៅបុរី Flora ស្ថិតនៅខណ្ឌជ្រោយចង្វារាជធានីភ្នំពេញ
លោកអានគុនកូឡាថាបានស្គាល់អនាគតភរិយាដោយខ្លួនឯងនិងមានទំនាក់ទំនងស្រឡាញ់គ្នាជាង3ឆ្នាំហើយដែលនាងជានារីម្នាក់រកស៊ីផ្នែកលក់ត្បូងគ្រប់ប្រភេទទាំងអស់លោកថាមិនដែលមានបំណងថានឹងយកភរិយាជាតារាដូចគ្នានោះទេព្រោះតែចិត្តលោកខុសគេគឺមនុស្សដែលលោកស្រឡាញ់មិនចង់ឲ្យមាននរណាមកប៉ះពាល់ឡើយទោះបីជាយ៉ាងណាតារាចម្រៀងរូបនេះអះអាងថាក្រោយរៀបការរួចលោកនៅតែបន្តសិល្បៈដដែលព្រោះថាគូដណ្ដឹងរបស់លោកមិនចេះប្រចាំលោកនៅក្នុងការលេងសិល្បៈច្រៀងឬក៏សម្ដែងនោះទេលោកអានគុនកូឡាបានបន្ថែមថាលោកមិនមានការបារម្ភច្រើនថាពេលរៀបការប្រពន្ធទៅគេឈ្មោះពិបាកនឹងស្ដារនោះឡើយព្រោះពេលនេះលោកនៅតែជាតារាចម្រៀងដែលមានកុងត្រាជាមួយផលិតកម្មអំណឡើយចំពោះមូលហេតុដែលលោកត្រូវរៀបការនៅពេលដែល COVID-19 នៅមិនទាន់ស្ងាត់នេះព្រោះថាมันអាចពន្យាពេលឬក៏បង្អែបង្អង់រឿងធ្វើពិធីនេះតទៅទៀតបានទេព្រោះបើគ្មាន COVID-19 លោកនឹងគូដឹងត្រូវរៀបការតាំងពីខែឧសភាឆ្នាំ2020ម្លេះក៏ប៉ុន្តែពេលនេះបានលើកមកធ្វើនៅចុងឆ្នាំវិញអញ្ចឹងมันអាចលើកពិធីនោះជាលើកទី2នោះទេលោកអានគុនកូឡាពិតជាមិនធម្មតាមែនព្រោះស្ងាត់ស្ងាត់ចិត្តបានប្រពន្ធជាអ្នកជួញត្បូងទៅហើយអញ្ចឹងប្រកាសជានៅថ្ងៃអនាគតតារាចម្រៀងរូបនេះច្បាស់ជាឡើងធ្វើតកែត្បូងជាក់ជាមិនខានឡើយក៏ប៉ុន្តែលោកអានគុនកូឡាថាបើទោះបីជាយ៉ាងណាក៏លោកនៅតែមិនបោះបង់អាជីពចាស់ចោលទេគឺនៅតែបន្តរហូតដោយសារតែស្រឡាញ់អាជីពចម្រៀងនិងបានតស៊ូជាច្រើនឆ្នាំមកហើយលោកថាការប្រពន្ធហើយមិនមែនជាការបញ្ចប់អាជីពនោះទេព្រោះការច្រៀងស្ថិតនៅលើសមត្ថភាពផ្ទាល់ខ្លួនហើយមហាជនជាអ្នកឲ្យតម្លៃក្រៅពីលោកអានគុនកូឡាតារាដែលបានលើកពេលវេលារៀបការព្រោះតែ COVID-19 គឺមានដូចជាតារាកំប្លែងនីឡាម៉ានីកានិងឈុំវតីជាដើមដោយឡែកលោកអានគុនកូឡាវិញពេលនេះបានបោះធៀបការរួចរាល់អស់ទៅហើយអញ្ចឹងបើនៅខែ12 COVID-19 នៅតែមិនទាន់ស្ងាត់ទៀតលោកក៏នៅតែរៀបចំពិធីនោះដដែលគ្រាន់តែមានការប្រុងប្រយ័ត្ននិងគោរពតាមគោលការណ៍របស់ក្រសួងសុខាភិបាលចា៎បងប្អូនបងប្អូនទាំងអស់គ្នាចា៎សម្រាប់ព័ត៌មានទី3ដែលតកតងទៅនឹងតារាចម្រៀងលោកអានគុនកូឡានៅពេលនេះគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយចា៎នេះខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសំដាប់ក៏ដូចជាទស្សនាព័ត៌មានទី4ដែលជាព័ត៌មានចុងក្រោយទាំងអស់គ្នាចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី4ដែលជាព័ត៌មានចុងក្រោយចាសសម្រាប់ព័ត៌មានទី4នេះគឺតាក់ទងទៅនឹងលោកនខុនស្រឡាញ់កូនប្រុសម្ចាស់ស្មែខ្លាំងដោយកូនបង្កើតរបស់ខ្លួនក្រៅពីបង្ហាញជាសាធារណៈពីរូបភាពជុំក្រុមគ្រួសារជាមួយនឹងគូស្នេហ៍និងកូនប្រុសយ៉ាងមានសុភមង្គលហើយនោះតារាសម្ដែងប្រុសលោកនខុនត្រូវបានមហាជនអ្នកគាំទ្រកាន់តែជូនពរនិងសរសើរចំពោះចំណងស្នេហ៍របស់លោកកាន់តែច្រើនឡើងច្រើនឡើងថែមទៀតយ៉ាងណាមិញនៅថ្ងៃកំណើតរបស់តារាសម្ដែងសង្ហារូបនេះលោកបានបង្ហោះសារយ៉ាងផ្អែមល្ហែមទៀតហើយអរគុណដល់ម្ចាស់ចិត្តរបស់លោកទាំងពីររួមមានគូស្នេហ៍និងកូនប្រុសជាទីស្រឡាញ់របស់គូស្នេហ៍លោកដែលបានសប្រាយខួបកំណើតរបស់លោកកាលពីយប់ថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2020កន្លងទៅលោកបានបង្ហោះសារភ្ជាប់ជាមួយនឹងរូបភាពលក្ខណៈគ្រួសារជាច្រើនសន្លឹកដោយបានសរសេរថាអរគុណបេះដូងទាំងពីរសម្រាប់ក្តីស្រឡាញ់សម្រាប់ក្តីសុខ Surprise My Birthday ជាពិសេសនោះអ្វីដែលកាន់តែមើលទៅគួរឲ្យមានសុភមង្គលគេបានឃើញថាលោកណាខុនពិតជាមានភាពស្និទ្ធស្នាលនិងស្រឡាញ់កូនប្រុសរបស់គូស្នេហ៍ដូចជាកូនប្រុសបង្កើតរបស់លោកយ៉ាងដូចនេះដែរចា៎បងប្អូនបងប្អូនទាំងអស់គ្នាចា៎សម្រាប់ព័ត៌មានទី3ដែលតកតងទៅនឹងតារាសម្ដែងប្រុសរូបសង្ហាលោកណាខុនចា៎នៅពេលនេះគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានសំដាប់ក៏ដូចជាទស្សនានៅរាល់ព័ត៌មានទាំងអស់ដែលចេញពី Channel របស់នាងខ្ញុំចា៎ហើយនាងខ្ញុំក៏សូមខន្តីអភ័យទោសផងដែរប្រសិនបើនាងខ្ញុំធ្វើការអានក៏ដូចជាមានការអត្ថាធិប្បាយនៅកន្លែងណាមួយមានកំហុសខុសឆ្គងដែលកើតឡើងដោយអចេតនានោះចា៎ក៏សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់រូបនាងខ្ញុំផងខណៈពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា